ជម្រាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំមានកម្មវិធីមួយចែកជូនបងប្អូនឲ្យដឹងហើយឲ្យយល់ពីកម្មវិធីដំឡើងនៅលើអេក្រង់ទូរស័ព្ទដើម្បីងាយស្រួលយើងចូលក្នុងកម្មវិធីមិនចាំបាច់រាវរកនោះទេបងប្អូនយើងគ្រាន់តែចូលខាងក្រៅមកដើម្បីឲ្យយើងងាយស្រួលឃើញកម្មវិធីនឹងតែម្ដងគឺកម្មវិធីកន្លែងនេះបងប្អូនយើងចូលកន្លែងនេះដើម្បីងាយស្រួលចូលក្នុងកម្មវិធីអញ្ចឹងហើយអ្នកដែលគាត់មិនទាន់ចេះគាត់អាចធ្វើតាមវិធីនេះបានបងប្អូនមុនដំបូងបងប្អូនគឺយើងត្រូវចូលក្នុង setting មកបងប្អូនចូល setting មកបាទបងប្អូនរួចហើយយើងជ្រើសរើសយកពាក្យ control center បងប្អូន control center នេះបងប្អូននេះបន្ទាប់មកទៀតយើងចុចចូលទាំងអស់គ្នាបាទបងប្អូនអញ្ចឹងហើយយើងមកចូលក្នុងកម្មវិធីដែលយើងចង់អេតចូលបងប្អូនកម្មវិធីជ្រើសរើសមួយណាស់យើងអេតចូលដូចជាកម្មវិធីមួយជាសញ្ញាបូកបងប្អូនដូចជា flash line នេះបងប្អូនយើងចុចចូលមកអីទៀតបងប្អូនយើងចង់អេតចូលទៀតបងប្អូនគឺកាមេរ៉ាបងប្អូនយើងអេតចូលពីសញ្ញាលេខបូកមកបាទបងប្អូន card scanner បងប្អូនអីទៀតបងប្អូន cashier បងប្អូនបាទបងប្អូនអេទៀត dark mode បងប្អូនបាទបងប្អូនអញ្ចឹងហើយប៉ណ្ណេះយើងអាចដឹងមើលឃើញនៅខាងក្រៅបងប្អូនចាបងប្អូនយើងអស់មកបងប្អូននេះហើយបងប្អូនយើងអេចូលបានហើយអញ្ចឹងយើងមិនបាច់ចូលក្នុងកម្មវិធីទេបងប្អូនបាទសូមអរគុណបងប្អូនកុំភ្លេច subscribe ហើយជួយ like គឺ share អ្នកមួយផងបងប្អូនអរគុណជម្រាបលា